ើលោកអ្នកកំពុងតែត្រូវការទិញនឹងលក់ដីជាប់ផ្លូវជាតិមែនទេអាចលនៈទ្របខ្ញុំមានទទួលទិញដីជាប់ផ្លូវជាតិ25ខេត្តក្រុងមានលក់ដីជាប់ផ្លូវជាតិ25ខេត្តក្រុងដីមិនមានបញ្ហាដោយទិញផ្ទាល់ពីលោកបញ្ញាមានទំនុកចិត្តដោយទិញចាញ់ពីម្ចាស់ផ្ទាល់ផ្ទាល់មានរៀបចំដីជាប់ផ្លូវជាតិនិងរៀបចំដីចំការគ្រប់ប្រភេទជូនតាមតម្រូវការទំនាក់ទំនងសួរព័ត៌មានលម្អិត0990606610 393 567 567